ជំរាបសួរបងប្អូនឥឡូវនេះសូមធ្វើការបង្ហាញទាក់ទងនឹងការផ្ទេរប្រាក់ក៏ដូចជាលុយពីកុងឬក៏អ្នកនៃតនចិត្តរបស់យើងឥឡូវនេះយើងធ្វើការចូលទៅក្នុង ACLEDA មកហើយបន្ទាប់មកនេះកន្លែងយើងត្រូវចូលផ្ទេរគឺនៅកន្លែងនេះរោគសញ្ញាព្រួញទៅមកហ្នឹងយើងចុចកន្លែងហ្នឹងមកហើយបន្ទាប់មកទៀតយើងវាយ password ឬក៏ scan កញ្ចៅដៃអញ្ចឹងក្នុងការផ្ទេរពីកុងប្រាក់វិវត្តឬក៏ពីតនចិត្តទៅប្រាក់វិវត្តហ្នឹងគឺយើងត្រូវយកអាខាងលើគេនេះខាងលើនេះគឺយើងចុចចូលទៅខាងលើនេះគឺវាសម្រាប់ឲ្យយើងជ្រើសរើសគណនីអញ្ចឹងខ្ញុំធ្វើការជ្រើសរើសយកគណនីមួយអញ្ចឹងបើសិនជាខ្ញុំចង់ផ្ទេរពីប្រាក់វិវត្តចូលគណនីតនចិត្តរបស់ខ្ញុំគឺខ្ញុំចុច select លើវាមកបន្ទាប់ពីយើង select ហើយនេះគណនីពីខាងលើនេះគឺជាគណនីACLEDA តនចិត្តរីឯគណនីខាងក្រោមនេះគឺប្រាក់វិវត្តហើយគណនីខាងក្រោមនេះគឺប្រាក់កម្ចីអញ្ចឹងខ្ញុំមាន4គណនីហ្នឹងអញ្ចឹងដើម្បីផ្ទេរពីគណនីប្រាក់វិវត្តនេះចូលមកក្នុងតនចិត្តគណនីខាងនេះអញ្ចឹងដើម្បីផ្ទេរពីគណនីប្រាក់វិវត្តយើងចូលទៅក្នុងតនចិត្តគឺយើងជ្រើសរើសយកគណនីមួយនេះដែលយើងត្រូវផ្ទេរចេញអញ្ចឹងយើង select វាមកបន្ទាប់មកទៀតក្រឡោនខាងក្រោមនេះគឺជាកន្លែងឲ្យយើងជ្រើសរើសយកគណនីដែលផ្ទេរចូលអញ្ចឹងខាងលើខ្ញុំបានជ្រើសរើសយកគណនីប្រាក់វិវត្តដើម្បីផ្ទេរទៅតនចិត្តអញ្ចឹងខ្ញុំធ្វើការជ្រើសរើសគណនីទទួលមកគឺយើងចុចលើវានេះគឺវាសល់តែ3គណនីទេដោយសារយើងផ្ទេរចេញពីគណនីពីមុនវាមាន4តែឥឡូវនេះមាន3ដោយសារយើងជ្រើសរើសពីគណនីផ្ទេរចេញអញ្ចឹងគណនីទទួលរបស់យើងនៅមាន3គឺទី1តនចិត្តជាលុយខ្មែរទី2គឺតនចិត្តជាលុយដុល្លារហើយនឹងទី3គឺជាកងប្រាក់កម្ចីអញ្ចឹងយើងចង់ផ្ទេរចូលមួយណាអញ្ចឹងខ្ញុំត្រូវការផ្ទេរចូលក្នុងគណនីតនចិត្តដែលជាមានគណនីខ្មែរនេះខ្ញុំធ្វើការជ្រើសរើសយកគណនីតនចិត្តខ្មែរនេះមកហើយបន្តមកទៀតគឺក្រឡោនទី3ក្រឡោនទី3នេះគឺសម្រាប់ឲ្យយើងវាយចំនួនទឹកប្រាក់អញ្ចឹងខ្ញុំធ្វើការផ្ទេរនៅចំនួន50000រៀលចូលនៅក្នុងគណនីតនចិត្តអញ្ចឹងខ្ញុំធ្វើការវាយចំនួន50000រៀលអញ្ចឹងយើងវាយមកបន្ទាប់ពីយើងវាយហើយកន្លែងក្រោមនេះយើងចង់ដាក់ក៏បានយើងមិនចង់ដាក់ក៏បានអញ្ចឹងដើម្បីផ្ទេរទៅបានយើងចុចនៅលើអូខេនេះមកយើងធ្វើការចុចមកពេលនោះវានឹងបង្ហាញបញ្ជាក់យើងថាចំនួនទឹកប្រាក់ប៉ុណ្ណេះផ្ទេរទៅគណនីនេះអញ្ចឹងវាឲ្យយើង confirm ដើម្បីធ្វើការអនុញ្ញាតផ្ទេរម្ដងទៀតអញ្ចឹងយើងធ្វើការចុច confirm មកនេះវាបានបញ្ជាក់ថាយើងបានផ្ទេរបានជោគជ័យហើយនៅពេលដែលវាចេញសញ្ញារូបសំពះខាងលើនេះអញ្ចឹងយើងចូលទៅមើលយើងចុចនៅកន្លែងត្រង់នេះមកយើងផ្ទេរយើងចុចមើលតើយើងលុយដែលយើងផ្ទេរហ្នឹងបានជោគជ័យដែរឬអត់អញ្ចឹងលុយដែលយើងផ្ទេរចំនួន50000រៀលនេះគឺវាបានចូលក្នុងគណនីតនចិត្តខ្មែរយើងហើយអញ្ចឹងការផ្ទេរប្រាក់ពីកងប្រាក់វិវត្តចូលក្នុងកងឬក៏គណនីតនចិត្តរបស់យើង
ចឹងមួយទៀតខ្ញុំនឹងធ្វើការផ្ទេរពីតនចិត្តទៅប្រាក់វិវត្តឬក៏ទៅគណនីផ្សេងទៀតចឹងយើងចូលទៅសញ្ញាព្រួញដូចមុនមកយើងចូលមកសញ្ញាព្រួញផ្ទេរទៅសញ្ញាព្រួញទៅមកនេះបន្តមកទៀតយើងចូលហើយយើងជ្រើសរើសយកខាងលើដដែលខាងលើនេះចឹងយើងចុចមកចឹងខ្ញុំត្រូវការផ្ទេរពីតនចិត្តចូលក្នុងប្រាក់វិវត្តវិញចឹងយើងធ្វើការជ្រើសរើសដូចមុននេះសម្រាប់ជ្រើសរើសគណនីផ្ទេរចេញឥឡូវខ្ញុំចុចជ្រើសរើសមកអូខេខ្ញុំជ្រើសរើសមកចឹងខ្ញុំត្រូវការផ្ទេរចេញពីគណនីតនចិត្តរបស់ខ្ញុំនេះចូលទៅក្នុងគណនីប្រាក់វិវត្តចឹងយើង select មកបន្តមកទៀតយើងក្រឡោនទី2នេះយើងនឹងធ្វើការ select យកគណនីប្រាក់វិវត្តយើងចឹងនេះដែលគណនីដែលយើងត្រូវផ្ទេរចូលចឹងបន្ទាប់ពីយើងជ្រើសរើសហើយយើងវាចំនួនទឹកប្រាក់ដែលយើងត្រូវផ្ទេរមកចឹងខ្ញុំធ្វើការវាយចំនួនវិញមកបន្តមកទៀតយើងធ្វើការចុចនៅលើសញ្ញាអូខេបន្ទាប់ពីអូខេហើយយើងរងចាំបន្តិចវានឹងបង្ហាញពីទិន្នន័យដែលយើងត្រូវផ្ទេរបន្តមកទៀតវាធ្វើការឲ្យយើងចុចនៅលើ confirm នេះចុចកន្លែង confirm នេះដដែលពេលនោះយើងបានផ្ទេរចេញពីគណនីតនចិត្ត ACLEDA តនចិត្តរបស់យើងចូលទៅក្នុងគណនីប្រាក់វិវត្តអញ្ចឹងយើងចូលឆែកមើលទាំងអស់គ្នាដោយយើងចុចទៅលើកន្លែង view account អញ្ចឹងយើងចុចមកនេះចំនួនទឹកប្រាក់នៅក្នុងគណនីតនចិត្តរបស់យើងក៏អស់ដែរគឺវាចូលមកគណនីប្រាក់វិវត្តយើងវិញធម្មតាអញ្ចឹងការផ្ទេរប្រាក់ឬក៏ផ្ទេរលុយពីគណនីតនចិត្តទៅប្រាក់វិវត្តឬក៏ប្រាក់វិវត្តទៅគណនីតនចិត្តមានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះ